នាងគិតដល់ត្រឹមថាកាពីអ៊ីចង្វាងយ៉ាងម៉េចប៉ុន្តែធ្លាប់គិតពីចំណុចបញ្ចប់របស់នាងហឺតទេគេនៅតែស្លាប់ដដែលប៉ុន្តែពេលនេះជាលៀងបែរជាមិនព្រមសម្លាប់គេបែរជាឲ្យគេនៅមានជីវិតបន្តឲ្យគេមានជីវិតបន្តដើម្បីទទួលទរណកម្មហ៎គេសមនឹងស្លាប់គេជាបងស្រីរបស់ខ្ញុំគេជាម្ចាស់មីងរបស់ព្រះអង្គចឹងស៊ីតទៅខ្លាចតែនាងលែងមានឱកាសមកបម្រើព្រះអង្គទៀតទេព្រះអង្គខ្ញុំម្ចាស់សូមទទួលទោសចំនួនអ្នកមីងទៅបីអ្នកមីងធ្វើតែដើម្បីព្រះអង្គធ្វើតែដើម្បីសំណាក់អាស្វាយប៉ុន្តែធ្វើខុសគឺខុសជុលខាងសញ្ញិតមិនគិតពីមូលហេតុប្រាប់បើដូច្នេះខ្ញុំម្ចាស់ពេញចិត្តទទួលទោសចំនួនប៉ុន្តែព្រះអង្គពេលនេះពលីកំពុងធ្លាក់ក្នុងសភាពគ្រោះថ្នាក់អាចឲ្យខ្ញុំម្ចាស់ជួយពលីរួចនិយាយគ្នាពេលក្រោយនាងចង់ជួយព្រះនាងគឺព្រះអង្គគណៈចង់ទៅជួយតែមែនទេព្រះអង្គពេលនេះពួកយើងមានមនុស្ស300នាក់អ្នកមកជាមួយក្បួនចិនអូវិជាកូនកំពុងពោះសម្បីតែបន្ទាលេងអុកក៏គ្មានសមត្ថភាពពេលនេះតបសិនឆៃសម្បកក្រាស្ដាប់បញ្ជាព្រះអង្គសម្រាប់ពួកយើងនៅពេលនេះយល់ថាជាលទ្ធផលល្អជឿមិនចង់ជួយនឹងហេតុនោះទេនឹងហេតុធ្វើរឿងអាក្រក់ច្រើនណាស់បង្ខំឲ្យយើងហើយនឹងឈិញឈ្លៀងសម្លាប់គ្នាឯងការត្រឡប់មករាជធានីគ្រាន់តែជាផែនការមួយរបស់គេតែប៉ុណ្ណោះបាញ់ចឹងពលយើងរត់តែត្រេះជួយដើម្បីកម្ចាត់ផែនការអាក្រក់របស់ព្រះនាងហើយបានជានាងទុកចិត្តខ្ញុំពេលខ្លះខ្ញុំគឺអាចអាក្រក់ខ្ញុំក៏មានកំហុសពេលខ្លះអាចលួចធ្វើខៀតសងសឹកដែលខ្ញុំទទួលផលកម្មព្រះអង្គព្រះអង្គនៅពេលអតីតខ្ញុំម្ចាស់មិនស្គាល់នោះទេប៉ុន្តែព្រះអង្គនៅពេលបច្ចុប្បន្នបាននិយាយតែសម្រាប់ខ្ញុំម្ចាស់គឺជាមនុស្សល្អម្នាក់ខ្ញុំមិនមែនជាមនុស្សល្អនោះទេប៉ុន្តែខ្ញុំមិនចាញ់ខូចចិត្តនោះទេ
ាំងពីឯងខ្លាចទៅជាអ្នកដាក់អុកឯងខានមកបំរើពុកបែបនេះយូរហើយកូនអកតញ្ញូតតែកូននឹងឧស្សាហ៍មកជាញឹកញាប់ពុកធัวឲ្យឯងខ្ចីកងទ័ពសិនឆៃសង្ឃឹមថាឯងនឹងប្រើកងទ័ពនេះឲ្យមានតម្លៃបំផុតលោកពុកទុកចិត្តចាស់កូនមិនធ្វើឲ្យដូចជាអ៊ីចឹងហ្វាំងទៀតនោះទេឯងប្រកាសចិត្តទេថាទាំងអស់នេះនិញហើគឺជាអ្នករៀបចំនោះហើយមិនធ្លាក់ធ្លួយចាជាពិសេសរឿងរបស់អ៊ីចឹងហ្វាំងពួកយើងត្រូវគេដឹកច្មោះលោកម្ចាស់ដាច់ដរកឃើញនៅអ៊ីចឹងហ្វាំងហើយនឹងដាវឈីឈិននៅឯជាទូសៀងគឺប្រើសម្រាប់បង្ក្រាបការបបោប៉ុន្តែចុងក្រោយគឺមិនបានប្រើទើបយកមកទុកនៅទីនេះចូលក្បួនឆាត់8ទីវិញនោះតើនៅវាយ៉ាងម៉េចបានគឺប្រើកលយុទ្ធហើយនឹងដាច់នៅលើដៅបើអញ្ចឹងអីចឹងហ្វាំងការពិតទៅគឺជារបស់ឈីឈិញហើយត្រូវហើយឈីឈិញស្លាប់30ឆ្នាំហើយទីនោះគ្មានមនុស្សយូរហើយបាត់ទីកន្លែងរបស់សំណាក់អាស្វាយមែនបើអញ្ចឹងគ្មានហាត់ផលអ្វីដែលឈីយានមិនដឹងនោះទេសំបីតែឆាំងលោកអ៊ីក៏មិនដឹងដែរក្រៃមកពួកខ្ញុំគឺតាមតម្រុយដល់ភ្នំឈីពេលទៅដល់ក៏បានជួបនឹងឆាំងលោកអ៊ីដែលកំពុងទៅស៊ើបរឿងនេះតម្រុយគ្រប់យ៉ាងសត្វតែចង្អល់ទៅនិញហើចំណែកចិនអូប្រាគ្រឿងក្នុងស្លោជាមួយម្ជុលដូច្នេះគេត្រូវការសងសឹកអក្សរអង្គមុនសងសឹកតែមែនទេល្អណាស់15ឆ្នាំហើយដែលយើងមិនបានប៉ះពាល់ដល់ព្រះនាងគឺព្រះនាងវិញទេដែលតែតែចង់ប៉ះពាល់ដល់យើងតើគេមកដល់ពីណាទៅបាក់គ្មានរឿងហាត់អ្វីទេគឺបីថ្ងៃទៀតមើលទៅពួកយើងត្រូវតរៈតៈមិត្តម្នាក់នេះឲ្យបានល្អបន្តិចហើយនេះគឺជាអ្វីទៅនេះជារបស់ព្រះអង្គមែនទេមុនពេលដែលខ្ញុំម្ចាស់ទៅភ្នំឈីក៏នៅលើក្នុងសេះបាត់ទៅហើយខ្ញុំមិនដែលមានអ្វីនៅលើក្នុងសេះទេឬមួយជីរបស់ដែលឈឿនយិនជួយចង់បានពីខ្ញុំម្ចាស់នោះហេតុអីក្នុងมันមានអសរមិនច្បាច់ធ្វើទេនាងត្រីគេប្រាប្រាស់ហើយមានន័យថាម៉េចទៅពួកគេឆ្លោះគ្នាឯងសេះឆ្វេងចង់ទំនាក់កំហុសឲ្យនាងចំណែករបស់ពិនគឺនៅក្នុងដៃរបស់គីចាំមែនហើយម្នាក់ទុកខ្ញុំជាមនុស្សល្ងង់មែនទេហេតុអីប្រអងនៃញញឹមចេញទៀតខ្លាចធ្វើជាស្ត្រីរបស់យិនឈឹងខ្លាចទេនៅក្នុងវចនានុក្រមរបស់ខ្ញុំម្ចាស់គ្មានពាក្យថាខ្លាចនោះទេប៉ុន្តែឈីយិនជឿធ្វើឲ្យខ្ញុំម្ចាស់មានអារម្មណ៍ថាផ្លែកយ៉ាងម៉េចមិនដឹងទេ
ប្រាប់ថាគេជាមនុស្សល្អប៉ុន្តែគេធ្វើតែរឿងអាក្រក់មិនឈប់ប៉ុន្តែបើប្រាប់ថាគេជាមនុស្សអាក្រក់ប៉ុន្តែមានពេលជាច្រើនដងគេលួចជួយពួកយើងព្រះអង្គក៏ថាគេមានផែនការអ្វីទេចង់ដឹងមែនដែរទីប្រាប់ល្បិចទុននឹងល្បិចហាយើរបស់ក្នុងដៃប្រគល់លើគេទៅបើសិនជាគេមិនជឿខ្ញុំចាស់វិញនោះគេប្រកាសជាជឿនាងឆាន់លូអ៊ីអាយទិលេងយើព្រមគ្រប់គ្នានៅលើលោកនេះប្រកាសជាព្រមជឿនាងខ្ញុំក៏ដូចគ្នាសង្ឃឹមថានាងអាចមានឥទ្ធិពលគ្រប់គ្រាន់ដែលធ្វើឲ្យខ្ញុំអត់ទោសនាងបានរឿងនាងហ៊ានរករៀនបន្ទាយលែងអុកនៅពេលយប់មកខ្ញុំជានាងវិញនោះខ្ញុំនឹងបន្តខ្លួនឯងថាហានអេបានជាការជិមល្បាត់របស់បន្ទាយលែងអុកធរលុងបែបនេះមនុស្សម្នាក់នេះគេលួចតាមប្រទេសសេះរបស់នាងរហូតមកមិនដឹងថាគេតាមជួបប៉ុណ្ណាហើយទេមើលតែសំណាក់លេងអុកមិនត្រឹមតែយាមធរលុងសម្បិតតែគ្រប់គ្នាក៏មិនចេះសាមគ្គីដែរដើម្បីតែរបស់នេះនាងតាមខ្ញុំទៅដល់ភ្នំជីថែមទាំងយកដាវចង្អុលមកខ្ញុំទៀតឈឺយិនជឺមើលតែនាងមិនឆ្លាតប្រមាណនោះទេនាងចង់យករបស់ដោះដូរអ្វីតែឈឺយិនជឺជាមនុស្សដែលប្រុងប្រយ័ត្នគេដូចជាលៀងឪពុកធាត់របស់គេអញ្ចឹងអញ្ចឹងខ្ញុំចាស់គួរធ្វើយ៉ាងម៉េចបើសិនជារវល់គិតថាគួរប្រដិតរឿងយ៉ាងម៉េចនោះបើអញ្ចឹងចោចចារលក្ខណ្ឌបើកចំហជាមួយគេទេអីចឹងហ្វាំងតើអីចឹងហ្វាំងទេមែនទីលែងត្រូវការនិញហើឲ្យមែនទីរឿងប៉ុណ្ណឹងនិញហើខ្ញុំថានិញក៏គ្មានអំណាចសម្រាប់ចិត្តដែរប៉ុន្តែត្រឹមមនុស្សរបស់អ៊ីចឹងហ្វាំង300នាក់នាងគួរតែជួយខ្ញុំលាក់បាំងពុកធររបស់នាងបាននាងសំអាងលើអ្វីថាខ្ញុំយល់ព្រមធ្វើតាមនាងនោះយកព្រមរអាស្រ័យតានាងរបស់នាងមនុស្សខ្ញុំប្រគល់ឲ្យរួចហើយលីហើយបានចូលព្រមទាំងបែបនេះទោះបីជានាងមិនសមវត្តខ្ញុំក៏ខ្ញុំនៅតែឲ្យពួកគេត្រឡប់មកវិញដែរឬមួយនាងមិនខ្លាចទេត្រឹមតែមនុស្ស300នាងខ្ញុំមិនទុកឲ្យទៅភ្នែកទេម្យ៉ាងទៀតគោប្រជែងនៅលើក្តារអុកនេះលែងអន់បំផុតហើយគួរឲ្យធុញទៀតនាងជាមនុស្សចម្លែកពិតមែនខ្ញុំទុកថានជាពាក្យសរសើរទៅចាស់គាត់ចង់ធ្វើអីប្រាជំនួសស្រែអបអរដែលពួកយើងរួមដាច់គ្នាជាផ្លូវការ
ឬមួយមិនខ្លាចថាមានថ្នាំពុលទីបើមានថ្នាំពុលខ្ញុំនឹងសម្រាប់នឹងចោលភ្លាម